ជំរាបសួរខ្ញុំបាទឈ្មោះហងលីនជាបេក្ខជនមកពីខេត្តកំពតដែលមានលេខរៀងសម្គាល់ទី12ខ្ញុំបាទសូមបកស្រាយនៅបទចម្រៀងមួយបទដែលមានចំណងជើងថាភ្នែកអើយភ្នែកសូមគាំទ្រដល់រូបខ្ញុំបាទផង អើយអើយភ្នែកណាំអល់អាយចាំមើលដល់ណាបើស្រីព្រោះប្រែចិន្តាកិច្ចកាយាបំភ្លេចណាស់ត្រឹមរូបថតភ្នែកមើលក៏គ្មាននឹងឆ្លើយភ្លេចតែយំអិនស្បើយនៅឡើយចង់ឃើញគេទី ពីងសន្យាគេប្រាប់ថាកុំឲ្យខ្ញុំចាំតទៅមុខទៀតច្រើនចាំគ្មានសង្ឃឹមនឹងជួបវិញទេព្រោះពេលនេះអ្នកផ្សេងនាងកំពុងស្នេហ៍ខ្ញុំមានសិទ្ធិត្រឹមតែលួចនឹកគេហើយយំម្នាក់ឯង ណាអ្នកណាណូតខ្ញុំអង្គុយអោបដៃយំក្នុងអោបពេញដោយចំបែកគេរីករាយព្រោះគេផ្ដាំស្នេហ៍ជាមួយអ្នកផ្សេងខ្ញុំនឹកមិនលែងសួរខ្លួនឯងគេវល់ពេលណាភ្នែកអើយឈប់ចាំឈប់ចំណាំមុខស្រីទីទៅ ສົງຄັມຈູບຄືຄຽນໄຄປຸງອີ່ເລືອງໄສໄພສອນຍາດອງດອງຫາມປໍປິ່ງດອຍຈິດຊື່ສາຈູບນູດແດສນາມັນດັງວິສນາມັນອ້າຍນີ້ສມອງ ឈប់ចាំចំណាំមុខស្រីទីទៅសង្ឃឹមជួបគឺគ្មានផ្លូវព្រោះអីលើស្រីភ្លេចសន្យាដងតង់ហើមពោះពេញដោយជាតិឈឺផ្សាជួបនោះដែលស្នេហាមិនវាស្នាមិនអោយនាងស្មុក ប្រសិនជាពុកម៉ែបងប្អូនគ្រប់គ្រងនៅសម្លេងរបស់ខ្ញុំបាទសូមចូលទៅកាន់រ៉ៃមីសិករួចវាអសវីបន្តមកចុច លេខ12រួចផ្ញើទៅកាន់លេខ2205ឬលោកអ្នកអាចស្ដាប់នៅបទចម្រៀងរបស់ខ្ញុំបាទនៅគេហទំព័រ www.youtube.com/user/promotiontown ឬចូលទៅកាន់គេហទំព័រ www.facebook.com/page/សំនៀងអាកំបាំង